opportunity there. រីករាយទស្សនាការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់ទឹកទី1បង្គោលក្រហមឈឿងល្វីបង្គោលខៀវធឿនធារាបាទហាក់ឆ្វេងរបស់ឈឿងល្វីណាស្វាគមន៍មួយជើងឆ្វេងបាទទស្សនាបន្តទៀតណែនេះវត្តកតុយមួយរបស់ធឿនធារាហើយកីឡាករទាំងពីរហើយតែកីឡាករលេងក្បាច់ដូចគ្នាធាក់ឆ្វេងរបស់ឈឿងល្វីណែសងវិញលៀបលៀបពីឈឿងល្វីទៅចិត្តជួយកីឡាករយោហូមួយទៀតមកបាទតំណាបន្តទៀតបាទគោះដៃគ្នាមួយអ្នកជួយពីឈឿងល្បីទាត់ជួយពីធឿនធារាចាប់ជើងរបស់ធឿនធារាអូយបាទឧស្សាហ៍បន្តទៀតទាត់តាមពីឈឿងល្បីបាទមួយដៃជួយមួយដៃស្ដាំរបស់ធឿនធារាចាប់គ្រារុញទៅនឹងសង្វៀនបាទលោកអញ្ញាកដាវងស៊ីថៃក៏ធ្វើការចាប់បំបែកចេញសិនគាត់ឆ្វេងពីធឿនធារាគាត់ឆ្វេងទៅវិញពីឈឿងល្បីឆ្វេងរបស់ធឿនធារាឆ្វេងរបស់ធឿនធារាបាទឆ្វេងរបស់ធឿនធារាអូយបង្កសោអូយពីបាទ3យ៉ាងណាទៅហើយ4 5អូយមួយដៃឆ្វេងរបស់ធឿនធារានេះជំនន់មែនទេបាទ3បបលោកអញ្ញាកដាវងទីតៃធ្វើការរត់បន្តការប្រកួតបាទអូយមួយដៃស្ដាំមួយដៃឆ្វេងអត់ទេបាទ1 2 3 4មកយ៉ាងលោកសុបាយអូយបាទអូយកំដៅដៃធ្ងន់ណាស់ធឿនធារាដល់2 5 3បាទលោកអញ្ញាកដាវងទីតៃធ្វើការរត់បន្តការប្រកួតបាទរត់2ដងហើយទឹកទី1ទស្សនាបន្តទៀតអត់ទេអញ្ញាកណ្ដាលបញ្ឈប់ការប្រកួតត្រឹមទឹកទី1មិនអាចបន្តការប្រកួតបានទេអូយសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែបាទហើយទេជៈមកលោកគ្រូបាទចូលរួមសោកស្ដាយដល់អ្នកមិនទទួលបានជ័យជំនះឈឿងល្បីបាទយ៉ាងណានេះគឺជាការប្រកួតបាទកីឡាគឺមានចាញ់មានឈ្នះបាទចាប់តាំងពីការប្រកួតគឺបងប្អូនគ្រូសាកីឡាឥឡូវនេះបងប្អូនយើងរកឃើញហើយបាទជើងខ្លាំងដែលជួយបញ្ចាក់ខ្សែក្រវ៉ាត់ក្រុមគុំខ្មែរគឺបានទៅលើកីឡាករធឿនធារាយើងរកឃើញជើងខ្លាំងដែលជាម្ចាស់ខ្សែក្រវ៉ាត់គ្រុឌគុនខ្មែរ
ជ័យជំនះគឺកីឡាករបង្កគៀវធឿនធីឡាបាទយើងរកឃើញជើងខ្លាំងដែលជាម្ចាស់ខ្សែក្រវ៉ាត់គ្រប់គុណខ្មែរនៅលើទឹកដីនៃខណ្ឌកំពូលបន្ទាប់ពីបានយកជំនះកីឡាករឈឹងល្វីនៅក្នុងទឹកទី1តែប៉ុណ្ណោះអូអរគុណណាស់បាទការដង្ហែមកដល់ការបង្ហាញជូនពីខ្សែក្រវ៉ាត់គ្រុឌគុណខ្មែររបស់យើងដើម្បីមកបំពាក់ជូនទៅដល់កីឡាករធឿនធីរាក៏ដូចជាទឹកប្រាក់ពីក្រុមហ៊ុនភេសជ្ជៈបើកម្លាំងគ្រុឌ1,689 ដុល្លារបាទស្រស់ស្អាតទេបងប្អូនខ្សែក្រវ៉ាត់គ្រុឌគុណខ្មែរបាទការបង្ហាញជូនបន្ថែមទៀតពីលោកគ្រូវងស៊ីថៃបង្ហាញជូនពីខ្សែក្រវ៉ាត់ដ៏ស្រស់ស្អាតជូនទៅកាន់ពុកម៉ែបងប្អូនអរគុណណាស់វត្តមានអាដាមហេងសុខុនលោកបានផ្ដល់កិត្តិយសបំពាក់ខ្សែក្រវ៉ាត់ជូនទៅដល់កីឡាករធឿនធីរ៉ាបដកិត្តិយសបាទផ្ដល់ជូនជាស្លាកទឹកប្រាក់ជូនទៅកាន់កីឡាករធឿនធីរ៉ាទឹកប្រាក់ចំនួន1,689ដុល្លារពីក្រុមហ៊ុនភេសជ្ជៈបើកម្លាំងគ្រូអបអរសាទរ